ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបខ្ញុំទៀតហើយថ្ងៃនេះខ្ញុំយករឿងភាគ2មកសម្រាប់ប្រាប់បងប្អូនទាំងអស់គ្នាចឹងហើយយើងកុំឲ្យតាមណាខាត់ពេលយូរយើងអាចថានីតានឹងដោះស្រាយរឿងពុកម្ដាយមិនអីចឹងណាយើងចូលរឿងទាំងអស់គ្នាទៅនៅភាគ2នេះគេបានបង្ហាញអំពីគិនបានដើរចេញពីបន្ទប់របស់គេទៅធ្វើការដោយដល់ឡើងតែម្ដងហើយគេក៏បានទៅចូលគេនៅគឺក៏ម្នាក់ឯងថាចំប្រពន្ធយើងគិតអីណាហើយជឿខ្វល់ណាស់ទៅធ្វើការសែនព្រោះមានភារកិច្ចច្រើនណាស់ដែលត្រូវធ្វើគេក៏មិនបាននៅបងអង្គយូរអីដែរក៏បានអឺឈប់20វិកដល់បាត់ទៅគេក៏បានដើរចុះទៅក្រោមដើម្បីទៅយកឡានដើម្បីជិះចេញដំណើរទៅកន្លែងធ្វើការរបស់គេគេចង់មួយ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 ហើយខ្ញុំខ្ជិលនិយាយខ្លាំងមែនទេដោយសារឲ្យយូរពេកចឹងមើលមើលថាជានិយាយអីណាហើយគេក៏បានដើរចេញមកខាងក្រៅគឺគេក៏បានអឺតឡើងជិះឡានដោយដល់ដល់អាឡានពុកខៀវគេហ្នឹងមកទុកអីខ្លាំងហើយតានេះគេក៏បានចេញដំណើរទៅតាមតាមម្ដងគេជិះទៅទៅប្រពន្ធប្រពន្ធហ្នឹងក៏ចូលមើលប្តីពីចម្ងាយចឹងណាបងប្អូនគ្នាគេក៏បានចូលមើលប្តីគេពីចម្ងាយប្តីគេបានតិចទៅហើយប្រពន្ធរបស់គេពេលមើលប្តីរបស់គេចុះនាងក៏បាននិយាយថាហើយយើងត្រូវតែរកវិធីអីមួយបំបានចឹងណានាងបានដើរគិតដើរអីពេញហ្នឹងឯងមិនខ្វល់ពីកូនតូចដែលកំពុងដើរតាមនៅឡើយដោយសារនាងមានការនេះនឹងប្តីនាងជាខ្លាំងនាងក៏បានដើរគិតហើយចង់មកខាងក្រោមផ្ទះរបស់នាងចឹងណានាងដើរគិតឥឡូវគឺកូនហើយកូននេះគឺជាអ្នកបារម្ភម៉ែចឹងណាហើយម៉ែនេះគិតអីវិញឆ្ងាយមែនតាហើយនាងក៏បាននិយាយទៅកាន់កូនរបស់នាងថាអឺម៉ាក់ពិតជាពិបាកចិត្តណាស់បើម៉ាក់មិនអត់ធ្វើភារកិច្ចនេះទេគឺប៉ាឯងនឹងបានទៅដល់ឡើយគេហើយចឹងហើយម៉ាក់ត្រូវតែធ្វើកិច្ចការនឹងឲ្យបានហើយហើយម៉ាក់ពិតជាយ៉ាក់ខ្លាំងមែនទែនក្នុងការធ្វើកិច្ចការនេះដោយសារគេគឺជាអ្នកខ្សែធំផងហើយយើងមានតែតាឯងទេហើយគ្មានទេបើយើងមិនថាម៉ាក់កូនអាចជួយកិច្ចការម៉ាក់បានចឹងហើយម៉ាក់ឯងដាក់ភារកិច្ចនឹងមកឲ្យកូនធ្វើមកបើនេះទេកូននឹងទៅប្រាប់លោកតាក៏បានដែរឲ្យតែម៉ាក់នឹងឲ្យកូនតកល់ឲ្យកូនធ្វើហើយកូននឹងជិះកង់ទៅមើលពីកន្លែងធ្វើការប៉ាខាច់ទៅប៉ានិយាយខកអីចឹងម៉ាក់គ្មានតែយើងនិយាយចំម៉ាក់គេក៏បានគិតមួយសន្ទុះក៏បាននិយាយទៅកាន់កូនគេថាអញ្ចឹងហើយម៉ាក់ក៏បានបកគោភារកិច្ចនឹងទៅឲ្យកូនទៅចោះបើកូនអឺសម្រាប់ថាចិត្តថាចង់យកហើយអញ្ចឹងណាហើយហាក់វាអន្តធំតែម្ដងជានិយាយគេសប្បាយចិត្តគេពេលកូនបានសម្រេចអរឿងអីឲ្យគេមួយចឹងណាជួយរឿងគេគេក៏បានបានមកកូនរបស់គេឲ្យកូនរបស់គេនឹងទៅទីអស់នេះគឺគ្មានទឹកនឹងជីកង់ចេញមកពីផ្ទះដ៏ធំល្វឹងល្វើយរបស់គេហើយខាងកទូចញ៉ាំបងប្អូនអរគ្នាហើយអញ្ចឹងបងប្អូនមើលទេសភាពក្នុងហ្នឹងទៅគឺឃើញហើយថាមានអីមានអីចឹងណាចឹងនាងក៏បានជិះមកចូលក្រុងទៀតព្រោះមិនធម្មតាទេហើយស្តុបគេឲ្យឈប់នាងនៅតែជិះទៅទៀតអាហ្នឹងបានហៅថាក្មេងបងប្អូនអរគ្នានាងក៏បានជិះចេញដំណើរទៅមុខជាបន្តទៀតនឹងជិះទៅអឺកន្លែងធ្វើការរបស់ប៉ានាងហើយចេះស្គាល់ទីតាំងទៀតណាដូចលក្ខណៈថាប៉ាម៉ាក់គេដូចនំគេដើរលេងអឺបានច្រើនដែរចឹងណាចឹងហើយនាងក៏បានជិះកង់មើលទេសភាពតាមផ្លូវនៅទីក្រុងផងដែរហើយចេះគេដូចធំដែរកុំដាក់ដុតនៅក្នុងក្រុងទេនៅស្អីស្អីក្រុងអីចឹងគេក៏បានមកដល់ក្រុមហ៊ុនបោះប៉ាគេតែម្ដងហើយមកដល់គ្នាភាគពីរហ្នឹងមានតែប៉ុណ្្នឹងទេចឹងបងប្អូនកុំភ្លេចតាមដានទៀតអីណាថានឹងមានរឿងអ្វីកើតឡើងចំពោះអឺក្មេងតូចនេះតាមម្នាក់នេះដែលបានមកក្រុមហ៊ុនរបស់ប៉ាគេបាយបានមកដល់គ្នាជួបខ្ញុំនៅភាគ3។